ok tao ok ខ្ញុំសូមបន្ថែមមួយចំណុចទៀតខ្ញុំភ្លេចប្រាប់ទាំងអស់គ្នាអូខេជើងខ្ញុំសូមបង្កើតវីដេអូនេះបន្ថែមខ្លីទេនិយាយពីproperty position នឹងដូចគ្នាប៉ុន្តែយើងនិយាយពី value ពួក upper top left right នេះខ្ញុំសូមបន្ថែមតិចណាឥឡូវទៅហៅថាខ្ញុំបង្កើតនេះមួយ div មួយបូកមួយហើយខ្ញុំអូខេខ្ញុំបង្កើតវាមកខ្ញុំហៅ background color វា gray green អ្នកគ្នា green ហើយខ្ញុំឲ្យ y វាប្រហែល300 pixel អ្នកគ្នាហើយ high វាប្រហែលអ្នកគ្នា300 pixel អ្នកគ្នាអូខេអញ្ចឹងយើងទៅ refresh បានបងប្អូនអូខេអញ្ចឹងចេញបែបនេះហើយអញ្ចឹងការខ្ញុំបរៀនបងប្អូនគឺយើងនិយាយពីតម្លៃវាដាក់ position absolute អូខេដាក់ absolute អញ្ចឹងខ្ញុំប្រាប់បងប្អូនតែតម្លៃវិជ្ជមាននេះត្រូវទេប៉ុន្តែក្នុងនេះយើងអាចប្រើតម្លៃអវិជ្ជមានបានណាបងប្អូនខ្ញុំដាក់ top pixel អញ្ចឹង top អូខេអញ្ចឹងយើងទៅរៀនប្រើតម្លៃអវិជ្ជមានឥឡូវថតខ្ញុំដាក់10ដក100 pixel បងប្អូនដក100 pixel អញ្ចឹងបងប្អូននឹងឃើញបកហ្នឹងលិចទៅបាត់បងប្អូនឃើញលិចទៅបាត់ទេលិចទៅបាត់ហើយចឹងហ្នឹងឯងនៅពេលយើងប្រើតម្លៃអវិជ្ជមានគឺវាលេចទៅបាត់ចឹងចង់ទៅឲ្យបាត់យើងដាក់មកកម្ពស់វាមកប្រហែលកម្ពស់វាប្រហែល300 pixel ទេចឹងយើងដាក់មកកម្ពស់វាប្រហែល300ចឹងវា top ទៅបាត់ហើយ top ទៅបាត់ឈឹងហ្មងអាហ្នឹងឯងដែលយើងអាចប្រើ anime បានណាយើងអាចប្រើ anime មានន័យថាយើងឲ្យវាចេញពីលើនឹងរត់មកចេះមកក្រោមនៅទីតាំងវាវិញបានណាយើងអាច anime ដូចនេះដូច one សាលាអ្នកនរគ្នាគឺប្រើ position បែបហ្នឹងណាអូខេដល់គេវាដែរគេវាចេញមកហើយវាឡើងមកចេះអ្នកគ្នាឃើញហ្នឹងគេ position ណាអូខេនេះអីគឺចេញពីក្រោមមកហើយគេប្រើបច្ចេកទេសផ្សេងទៀតបូកចូលគ្នាជាមួយ opacity យើងរៀនណា opacity ក៏យកទៅធ្វើ animation ចឹងមកឃើញយើងឃើញចេញមកមិញគឺយើងផុសយើងទៅមើលបន្តទៀតអូខេដល់គ្នាឃើញចេញចាំតិចវា slow អូខេឃើញចេញមកហើយណែឃើញសិតតែ position ទាំងអស់ឃើញទេអូខេហើយយើងមានមុខងារមួយទៀតតទៅនឹង animate ណាឃើញណែ support ចេញមកអញ្ចឹងណាអូខេនេះអូខេអានេះគេដូចជាប្រើ scale ណាអូខេគេកំណត់ទំហំឲ្យអត់និយាយប៉ុន្តែចំណុចមួយប្រហែលមិញគឺប្រើ position ទាំងអស់ណាអូខេអញ្ចឹងនៅពេលប្រើតម្លៃអវិជ្ជមានអញ្ចឹងគឺយើងឲ្យវាទៅបាត់ហើយគឺវាទៅបាត់ហើយអូខេគឺបាត់ឈឹងហ្មងទៅ top ទៅលើបាត់ហ្មងអូខេអ្នកគ្នាអញ្ចឹងអាហ្នឹងគឺលក្ខណៈរបស់ position អូខេខ្ញុំបន្ថែមតែប៉ុណ្្នឹងទេគឺនៅពេលដែលប្រើតម្លៃដកអញ្ចឹង left មិនប្រើបានតែ top ណាចង់ខ្ញុំចង់ដាក់ left ប្រហែល left ដក300 pixel ហើយនេះសារទំហំរបស់យើងបាន300ឥឡូវខ្ញុំដាក់តែ200បានតែមានអសល់ចោលតែគេឃើញវានៅថាវាទៅខាងណាទៅខាងឆ្វេងអត់អូខេអញ្ចឹងវាបាត់ទៅខាងឆ្វេងប្រហែល pixel បាត់ទៅខាងឆ្វេង200 pixel ហើយទំហំរបស់វាអូខេអញ្ចឹងខ្ញុំសូមបន្ថែមតែប៉ុណ្្នឹងទេអូខេសារខ្ញុំភ្លេចប្រាប់អ្នកគ្នានិយាយពីប្រើតម្លៃអវិជ្ជមានហ្នឹងអញ្ចឹងកាលណាអត់ប្រាប់អញ្ចឹងនៅពេលយើងប្រើanime យើងពិបាកតិចអូខេដល់គ្នាអត់យល់ថានៅពេលប្រើតម្លៃអវិជ្ជមានទៅវាទៅណាទៅណីអញ្ចឹងចេះតែប្រើវិជ្ជមានអញ្ចឹងបានត្រឹមតែវិជ្ជមានដល់ពេលប្រើអវិជ្ជមានអត់ដឹងថាវាលក្ខណៈបែបម៉េចអញ្ចឹងខ្ញុំបន្ថែមតែប៉ុណ្្នឹងទេអរគុណច្រើន